អូនេះខ្ញុំនឹងចែករំលែកអ្នកអំពីវិធីធ្វើទឹកម្នាស់សម្រាប់ការសម្រកទម្ងន់និងបន្សាបជាតិពុលនៅក្នុងខ្លួនម្នាស់គឺជាផ្លែឈើដែលមានរសជាតិឈ្ងុយឆ្ងាញ់និងមានជីវជាតិច្រើនដែលជួយឲ្យយើងរក្សាបាននូវសុខភាពល្អម្យ៉ាងវិញទៀតផ្លែឈើនេះគឺជាផ្លែឈើដែលគេពេញនិយមដែលជួយឲ្យយើងស្រកទម្ងន់បានរហ័សចំពោះការរៀបចំរូបមន្តនេះអ្វីដែលយើងត្រូវការគឺម្នាស់បន្ទាប់មកយើងត្រូវការស្លឹកជីអង្កាមនិងចុងក្រោយយើងត្រូវការទឹកដើម្បីធ្វើទឹកម្នាស់នេះជាដំបូងអ្នកត្រូវចិតសម្បកនិងយកភ្នែកម្នាស់ចេញហេតុអ្វីបានជាអ្នកគួរពិសាទឹកម្នាស់ជាទូទៅយើងគួរតែបរិភោគម្នាស់ដែលទុំល្អនិងនៅស្រស់ម្នាស់មានសារធាតុប្រឆាំងនឹងការរលាកក៏ដូចជាលក្ខណៈសម្បត្តិក្នុងការសម្អាតនេះមានន័យថាវាជួយដល់រាងកាយរបស់អ្នកដោយកម្ចាត់ជាតិពុលវាក៏ជួយថែរក្សាឆ្អឹងនិងធ្មេញឲ្យមានសុខភាពល្អផងដែរម្នាស់ជួយផ្ដល់ជាតិទឹកនៅក្នុងខ្លួននិងបំលែងកាបូអ៊ីដ្រាតទៅជាថាមពលវាគឺជាប្រភពសម្បូរទៅដោយអាហារជាតិសរសៃរលាយនិងមិនរលាយបណ្ដេញជាតិពុលនិងជួយសម្រួលដល់ការបញ្ចេញចោលទឹកម្នាស់ជាភេសជ្ជៈដែលមានអត្ថប្រយោជន៍ខ្លាំងណាស់ដែលអាចជួយអ្នកក្នុងការកាត់បន្ថយការហើមនិងការឈឺចាប់សន្លាក់ជួយសម្រកទម្ងន់និងបង្កើនប្រព័ន្ធភាពស៊ាំអត្ថប្រយោជន៍មួយផ្សេងទៀតនៃផ្លែឈើនេះគឺសម្បូរទៅដោយវីតាមីន C ដែលអាចជួយជំរុញការផលិត collagen ដែលជាសារធាតុមួយដែលផ្ដល់នូវសុខភាពនិងភាពយឺតដល់ស្បែកបន្ទាប់ពីចិតសម្បកចេញរួចរាល់ហើយត្រូវកាត់វាជាចំណិតស្ដើងៗបន្ទាប់មកដាក់គ្រឿងផ្សំទាំងអស់ចូលក្នុងកែវរួចចាក់ទឹកចូលអ្នកត្រូវត្រាំវារយៈពេល2ម៉ោងមុនពេលបរិភោគឬទុកវាពេញមួយយប់ការបន្ថែមជីអង្កាំជួយរំលាយអាហារនិងជួយអ្នកដោះស្រាយបញ្ហាឈឺក្បាលអ្នកគួរទទួលទានទឹកម្នាស់នេះពេលព្រឹកព្រលឹមនៅពោះទទេជារៀងរាល់ថ្ងៃវានឹងផ្ដល់ថាមពលដល់រាងកាយនិងធ្វើឲ្យអារម្មណ៍របស់អ្នកប្រសើរឡើងពេញមួយថ្ងៃប្រសិនបើអ្នកអាចធ្វើបានខ្ញុំសូមណែនាំឲ្យអ្នកបន្តទទួលទានទឹកម្នាស់ពេញមួយថ្ងៃដើម្បីទទួលបានអត្ថប្រយោជន៍សុខភាពរបស់វាការទទួលទានទឹកម្នាស់ជាប្រចាំនឹងជួយកាត់បន្ថយស្នាមជ្រីវជ្រួញនិងធ្វើឲ្យពណ៌នៃស្បែករបស់អ្នកបានប្រសើរឡើងខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេល